លីរហូតហើយឯកឧត្តមហៅនំហុងអញ្ជើញចូលរួមជួនដំណើរលើកចុងក្រោយប្តីស្រីអូនពលពាក្យថាឧបនាយករដ្ឋមន្ត្រីហៅនំហុងថែមទាំងចំណាយពេលដល់មមាញឹកអញ្ជើញចូលរួមជួនដំណើរស្រីអូនលើកចុងក្រោយដោយផ្ទាល់ថែមទៀតផងឆ្លើយតបទៅនឹងទឹកចិត្តដ៏ប្រពៃមិនអាចកាត់ថ្លៃបាននេះប្តីរបស់ស្រីអូនធ្វើការថ្លៃអំណរគុណថាសូមគោរពថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅ ជូនឯកឧត្តមហៅនំហុងដែលបានអញ្ជើញមកដោយផ្ទាល់ដើម្បីជូនដំណើរភារកិច្ចខ្ញុំបាទជាលើកចុងក្រោយក៏ដូចជាមានប្រសាសន៍ណែនាំលើកទឹកចិត្តដល់រូបខ្ញុំបាទសូមជម្រាបផងដែរថាថាវិការដែលឯកឧត្តមអ៊ំបានជួយនាពេលកន្លងមកមានចំនួន40លានរៀល1,500,000ខ្ញុំបាទតំណាងឲ្យក្រុមគ្រួសារសូមគោរពជូនពរឯកឧត្តមអ៊ំជួបប្រទះនៅពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ